listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទពីរដ្ឋធានី Washington ខ្ញុំបាទមានរិទ្ធសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ9កើតខែផល្គុនឆ្នាំរកានពស័កពុទ្ធសករាជ2561ដែលត្រូវនៅថ្ងៃទី23ខែកុម្ភៈគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅសមាជិកសភាអូស្ត្រាលីស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីប្រាប់ទៅលោកហ៊ុនសែនឲ្យបញ្ឈប់គំរាមវាយបាតុករខ្មែរអូស្ត្រាលីដល់ផ្ទះជាបន្ទាន់លោកបណ្ឌិតឡើងមកហើយរងការចោទប្រកាន់ថាប្រមាថព្រះមហាក្សត្រក្រោយច្បាប់ប្រឆាំងអ្នកប្រមាថព្រះមហាក្សត្រត្រូវព្រឹទ្ធសភាអនុម័តរួមនឹងព័ត៌មានផ្សេងៗទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានពិស្ដាបាទអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាចោទប្រកាន់អ្នកវិភាគនយោបាយឯករាជ្យលោកបណ្ឌិតឡើងមកហើយថាប្រមាថព្រះមហាក្សត្រលោកសុកអេសានលើកឡើងថាការដែលលោកបណ្ឌិតឡើងមកហើយនិយាយថាព្រះមហាក្សត្រយាងទៅក្រៅស្រុកទុកឲ្យមន្ត្រីគណៈបកប្រជាជនកម្ពុជាចុះហត្ថលេខាលើច្បាប់ប្រមាថព្រះមហាក្សត្រគឺជាការនិយាយជំនួសព្រះមហាក្សត្របាទតទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកវ៉ែនសមេតជុំវិញព័ត៌មាននេះដូចតទៅអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាសរសេរនៅលើប្រព័ន្ធ Telegram នៅថ្ងៃទី23កុម្ភៈថាការនិយាយដោយបំពានការពិតនិងនិយាយជំនួសព្រះមហាក្សត្រដោយមិនដឹងការពិតថាព្រះអង្គមានព្រះរាជហឫទ័យគេចវេះពីការឡាយប្រហោះលេខាលើព្រះរាជក្រមប្រកាសឲ្យប្រើច្បាប់វិសោធនកម្មរដ្ឋធម្មនុញ្ញនិងច្បាប់ក្រមព្រហ្មទណ្ឌនោះគឺជាការប្រមាថព្រះមហាក្សត្រយ៉ាងជាក់ស្ដែងជាងនេះទៅទៀតលោកសុកអេសានឲ្យអាស៊ីសេរីដឹងថាការនិយាយរបស់បណ្ឌិតឡើងមកហើយគឺខុសពីការពិតព្រោះព្រះមហាក្សត្រយាងទៅពិនិត្យនិងព្យាបាលព្រះរាជសុខភាពនៅប្រទេសចិនគឺតាមកម្មវិធីដែលបានព្រៀងទុកការប្រមាថនេះនិយាយខុសពីការពិតដែលព្រះអង្គទៅក្នុងចេតនាល្អទេគឺទៅពិនិត្យព្រះរាជសុខភាពហើយមូលហេតុដែលថាព្រះអង្គទៅគិតខ្លួនវិញណាអាហ្នឹងវាខុសគ្នាអញ្ចឹងណាហើយគាត់បានតំណែងពីបកគោលណាឬមួយគាត់បានស្មានទេបើគាត់បានស្មានខុសអាហ្នឹងគាត់ប្រមាថដែរអាហ្នឹងខ្ញុំហ៊ានចោទហ្មងអាហ្នឹងអញ្ចឹងជាការប្រមាថព្រះមហាក្សត្រអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីលោកបណ្ឌិតឡើងមកហើយបានទេនៅថ្ងៃទី23កុម្ភៈនេះព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីបានចាក់ចេញពីប្រទេសកម្ពុជាកាលពីថ្ងៃទី22កុម្ភៈដើម្បីទៅពិនិត្យនិងព្យាបាលព្រះរាជសុខភាពនៅទីក្រុងប៉េកាំងប្រទេសចិនក្រោយមួយថ្ងៃដែលច្បាប់ផ្ដន្ទាទោសអ្នកប្រមាថព្រះមហាក្សត្រត្រូវបានព្រឹទ្ធសភាអនុម័តអ្នកវិភាគនយោបាយឯករាជ្យលោកបណ្ឌិតឡើងមកហើយយល់ថាការចាក់ចែងទៅក្រៅប្រទេសរបស់អង្គព្រះមហាក្សត្រនៅពេលនេះមិនមែនជាការចៃដន្យនោះទេលោកបណ្ឌិតឡើងមកហើយមើលឃើញថាជាការល្អដែរដែលព្រះមហាក្សត្រទុកឲ្យមន្ត្រីបកប្រជាជនកម្ពុជាចុះហត្ថលេខាលើច្បាប់ដែលគណៈបកនេះបង្កើតដោយខ្លួនឯងតាក់ទងនឹងការចោទប្រកាន់របស់គណៈបកកណ្ដាលអំណាចមកលើលោកបណ្ឌិតឡើងមកហើយនៅពេលនេះអ្នកនាំពាក្យសមាគមអាត6លោកសឹងសែនករណាចោទជាសំណួរថាតើការវិតម្លៃនៃការប្រមាថព្រះមហាក្សត្រនៅពេលនេះលោកសុកអេសានយកអ្វីមកជាសំអាងលោកព្រួយបារម្ភចំពោះការចោទប្រកាន់លើអ្នកធ្វើការងារសង្គមដូចនេះពីសំណាក់គណៈបកកណ្ដាលអំណាចខណៈអ្នករិះគន់រដ្ឋាភិបាលមួយចំនួនត្រូវរបបលោកហ៊ុនសែនចាប់ខ្លួននិងចោទប្រកាន់បាទជាទូទៅយើងតែងតែមានការព្រួយបារម្ភនៅពេលដែលមានការបញ្ចេញមតិហើយមានច្បាប់ដូចចំហចាំតែមានការចាប់កំហុសហើយយកច្បាប់នេះច្បាប់នោះមកចោទប្រកាន់ដូច្នេះយើងឃើញថាការនិយាយរបស់យើងនឹងវាមានភាពប្រឈមខ្លាំងសេចក្តីព្រាងច្បាប់ដែលដាក់ទោសទណ្ឌអ្នកប្រមាថព្រះមហាក្សត្រដែលត្រូវបានព្រឹទ្ធសភាអនុម័តហើយនឹងត្រូវប្រមុខស្ដីទីប្រកាសឲ្យប្រើនៅពេលខាងមុខដ៏ឆាប់នេះមិនបានកំណត់ឲ្យជាក់លាក់នៅអ្វីទៅដែលហៅថាការប្រមាថព្រះមហាក្សត្រនោះទេដែលប្រការនេះអាចទុកឱកាសឲ្យស្ថាប័នអនុវត្តច្បាប់បកស្រាយភាពចន្លោះប្រហោងនេះតាមអំពើចិត្តដើម្បីផលប្រយោជន៍នយោបាយរបស់បកកណ្ដាលអំណាចឬដើម្បីប្រើប្រាស់ជាគំនាបទៅលើសម្លេងប្រឆាំងប៉ុន្តែលោកសុកអេសានបញ្ជាក់ថាសម្ដីរបស់លោកបណ្ឌិតឡើងមកហើយមិនប្រឈមនឹងផ្លូវច្បាប់ទេ
លោកថាគ្រាន់តែរំលឹកប្រាប់ទៅលោកបណ្ឌិតឡៅម៉ុងហៃឲ្យដឹងជាមុននៅអ្វីដែលលោកបណ្ឌិតបាននិយាយតាក់ទងនឹងការយាងចេញទៅក្រៅប្រទេសរបស់ព្រះមហាក្សត្រគឺជាការប្រមាថព្រះមហាក្សត្រកន្លងមកអ្នករិះគន់ធ្លាប់លើកឡើងថានៅកម្ពុជាមានតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេដែលធ្លាប់រិះគន់ស្ដេចជាសាធារណៈអង្គការជាតិនិងអន្តរជាតិបានថ្កោលទោសវិសោធនកម្មច្បាប់ដាក់ទោសទណ្ឌអ្នកប្រមាថស្ដេចពួកគេថាច្បាប់ដែលរដ្ឋបិទសេរីភាពការបញ្ចេញមតិគឺជាអាវុធស្របច្បាប់មួយទៀតរបស់រដ្ឋាភិបាលដែលហាក់មានបំណងលុបចោលគ្រប់ទម្រង់នៃការតវ៉ាដោយសន្តិវិធីអង្គការជាតិនិងអន្តរជាតិស្នើឲ្យបដិសេធចោលនៅសេចក្តីវិសោធនកម្មទាំងនេះខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសមាជិកសភាអូស្ត្រាលីស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីប្រាប់ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យដកការគម្រាមវាយបាតកោវិញជាបន្ទាន់ព្រោះការគម្រាមកំហែងបែបនេះគឺបំពានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យដែលប្រទេសអូស្ត្រាលីប្រកាន់ខ្ជាប់យ៉ាងម៉ឺងម៉ាត់បំផុតប៉ុន្តែមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីមិនចាប់អារម្មណ៍ទៅនឹងប្រតិកម្មលើរឿងនេះទេព្រោះលោកយល់ថាសម្ដីគម្រាមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជារឿងស្របច្បាប់បាទពីរដ្ឋធានី Washington លោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះសមាជិកសភាអូស្ត្រាលីពីខាងគណៈបកពលករលោក Mark Butler បានថ្លែងសារធ្ងន់ធ្ងរតបទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានគំរាមប្រព្រឹត្តអំពើហិង្សាទៅលើអ្នកតវ៉ាខ្មែរនៅអូស្ត្រាលីថ្លែងនៅក្នុងសារតាមរយៈវីដេអូឃ្លីបដែលផ្សាយតាមទំព័រ Facebook របស់លោកនៅថ្ងៃសុក្រទី23ខែកុម្ភៈនេះលោក Mark Butler ពន្យល់ប្រាប់ទៅលោកហ៊ុនសែនឲ្យយល់អំពីលទ្ធិប្រជាធិបតេយ្យនៅប្រទេសអូស្ត្រាលីដោយលោកបញ្ជាក់ថាប្រជាពលរដ្ឋខ្មែរអូស្ត្រាលីមានសិទ្ធិធ្វើបាតកម្មដោយសន្តិវិធីដោយគ្មានការគំរាមកំហែងណាមួយបានឡើយOver the last 24 hours, Hun Sen has threatened to beat up Australians who take part in protests. កាលពី24ម៉ោងមុននេះលោកហ៊ុនសែនបានថ្លែងគម្រាមវាយដំជនជាតិអូស្ត្រាលីណាក៏ដោយឲ្យតែហ៊ានចូលរួមបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកនៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅខែមីនាការគម្រាមកំហែងបែបនេះគឺមិនអាចទទួលយកបានជាដាច់ខាតប្រជាពលរដ្ឋអូស្ត្រាលីបានសម្ដែងការមិនពេញចិត្តយ៉ាងខ្លាំងរួចទៅហើយចំពោះការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយជាចាប់ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដាក់ពន្ធនាគារដោយផ្អែកលើការប្រឌិតបទចោទទៅលើរូបលោកដោយគ្រាន់តែលោកថ្លែងជាសាធារណៈនៅប្រទេសអូស្ត្រាលីកាលពីច្រើនឆ្នាំកន្លងទៅហើយនឹងការរំលាយគណៈបកប្រឆាំងនិងការធ្វើទុកបុកម្នេញលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលជាដើមប្រជាពលរដ្ឋអូស្ត្រាលីពិតជាសម្ដែងការហួសចិត្តយ៉ាងខ្លាំងចំពោះទង្វើរបស់លោកហ៊ុនសែនដូច្នេះហើយទើបមានពលរដ្ឋខ្មែរជាច្រើននឹងចូលរួមតវ៉ាប្រឆាំងនឹងវត្តមានលោកហ៊ុនសែននៅខែមីនានោះខ្ញុំសូមផ្ញើសារនេះដោយផ្ទាល់ទៅលោកហ៊ុនសែនឲ្យលោកជ្រាបថាពលរដ្ឋអូស្ត្រាលីទាំងអស់មានសិទ្ធិបញ្ចេញមតិក្នុងការធ្វើបាតកម្មតវ៉ាដោយសន្តិវិធីដោយគ្មានការគំរាមកំហែងណាមួយនោះឡើយនេះគឺជាមូលដ្ឋានគ្រឹះដ៏រឹងមាំមួយនៃលទ្ធិប្រជាធិបតេយ្យនៅប្រទេសអូស្ត្រាលីដូច្នេះរដ្ឋាភិបាលអូស្ត្រាលីត្រូវតែបញ្ជាក់ឲ្យច្បាស់ទៅរបបលោកហ៊ុនសែនដើម្បីកុំឲ្យលោកហ៊ុនសែននៅមន្ទិលក្នុងរឿងនេះរដ្ឋាភិបាលអូស្ត្រាលីត្រូវប្រាប់ទៅលោកហ៊ុនសែនថាការគំរាមកំហែងបែបនេះមិនអាចទទួលយកបានជាដាច់ខាតហើយជាការចាំបាច់បំផុតដែលលោកហ៊ុនសែនត្រូវតែដកការគំរាមវាយបាតកោនេះទៅវិញជាបន្ទាន់ And how important it is that they be retracted immediately. កាលពីថ្ងៃទី21ខែកុម្ភៈលោកហ៊ុនសែនបានថ្លែងសារគម្រាមយ៉ាងហិង្សានៅចំពោះមុខកម្មកររោងចក្រកាត់ដេររាប់ពាន់នាក់នៅឯសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញលោកខឹងសម្បាទៅនឹងប្រជាពលរដ្ឋខ្មែរអូស្ត្រាលីដែលគ្រោងធ្វើបាតកម្មប្រឆាំងទៅនឹងវត្តមានរបស់លោកដែលគ្រោងទៅចូលរួមប្រជុំពិសេសអាស៊ានអូស្ត្រាលីលោកហ៊ុនសែនព្រមមានមិនអត់ឱនឲ្យជាដាច់ខាតជនណាក៏ដោយឲ្យតែហ៊ានតវ៉ារហូតហ៊ានធ្វើរូបទីងមងតំណាងរូបលោកហើយហ៊ានដុតរូបទីងមងនោះចោលបើហ៊ានលោកនឹងតាមធ្វើបាបដល់ណាក៏ហ៊ានដែរសូមប្រាំទៅអាអ្នកត្រៀមធ្វើបាតកម្មបើហ៊ានតែធ្វើរូបហើយដុតរូបច្បាស់ជាមានរឿងហើយខ្ញុំប្រូប្រាច់ពេលហ្នឹងបើហ៊ានតែធ្វើរូបអីទីវោរូបខ្ញុំយកទៅដុតអញតាមវាយដល់ផ្ទះហើយប្រាប់ហើយអញនេះយើងច្បាស់សិទ្ធិរបស់ឯងមានបើសិទ្ធិតែឯងមានសិទ្ធិដុតគេមានសិទ្ធិវាយតែឯងមានតោះហើយអានឹងសិទ្ធិទៅសិទ្ធិមកតែប្រើដល់ហិង្សាលើឲ្យរូបកាយគេហើយណាឯងចាត់ទុកថានឹងរូបតែហើយយកទៅដុតតាមដល់ផ្ទះអត់ទេកបួចយករបស់
សារគម្រាមនេះក៏រងប្រតិកម្មយ៉ាងចាស់ដៃពីនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch គឺលោក Brad Adams ដែលលោកបានចាត់ទុកសម្ដីរបស់លោកហ៊ុនសែនថាឆ្លោះបញ្ចាំងឲ្យឃើញពីភាពជាអ្នកដឹកនាំបែបជាជើងកាងដ៏កាចសាហាវនិងគ្រោះថ្នាក់បំផុតដែលប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីនិងប៉ូលីសអូស្ត្រាលីមិនត្រូវឲ្យរួចខ្លួននោះឡើយ Now Cambodians living in Australia could file a police complaint against Hun Sen saying that he has threatened violence against them. ពេលនេះដល់ពេលដែលប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីអាចដាក់ពាក្យប្តឹងលោកហ៊ុនសែនទៅស្ថាប័នអូស្ត្រាលីរឿងលោកហ៊ុនសែនគំរាមប្រើអំពើហិង្សាទៅលើពួកគាត់ក្នុងពេលជាមួយគ្នានេះដែរអាជ្ញាធរអូស្ត្រាលីត្រូវតែចាត់ការទៅលើរឿងនេះឲ្យបានខ្លាំងក្លាបំផុត Authorities would have to take that very seriously. ទោះជាយ៉ាងនេះក្តីមន្ត្រីនាំពាក្យរបបលោកហ៊ុនសែនមិនចាប់អារម្មណ៍ទៅនឹងប្រតិកម្មទៅនឹងសារគម្រាមរបស់លោកហ៊ុនសែននេះទេព្រោះលោកចាត់ទុកថាជាសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិរបស់អ្នកទាំងនោះលោកផៃស៊ីផានបានប្រឹងការពារសម្ដីរបស់មេកាយរបស់លោកហើយចាត់ទៅជាសំណួរទៅវិញថាបើចោទថាសម្ដីលោកហ៊ុនសែនដែលថានឹងវាយបាតកោដល់ផ្ទះថាជាអំពើហិង្សាចុះការដុតរូបលោកហ៊ុនសែនវិញមិនហិង្សាទេឬយ៉ាងម៉េចចំណែកឯពលរដ្ឋអូស្ត្រាលីឯណោះក៏ហួសចិត្តទៅនឹងសម្ដីលោកហ៊ុនសែនខ្លាំងណាស់ដែរតំណាងរាស្ត្រអូស្ត្រាលីដើមកំណើតខ្មែរលោកហុងលឹមហៅលោកហ៊ុនសែនថាអាក្រក់ជាងសត្វដេរឆានទៅទៀតលោកអះអាងថាលោកនិងពលរដ្ឋខ្មែរអូស្ត្រាលីដទៃទៀតកំពុងតែប្រមូលភស្តុតាងនិងបកប្រែសម្ដីលោកហ៊ុនសែនដែលមានធាតុផ្សំនៃបទល្មើសឲ្យទៅជាភាសាអង់គ្លេសដើម្បីដាក់ពាក្យប្តឹងទៅប៉ូលីសអូស្ត្រាលីនិងប៉ូលីសអន្តរជាតិដើម្បីចាត់ការលោកហ៊ុនសែនទៅតាមផ្លូវច្បាប់ជាប្រយោជន៍ក្នុងការការពារសិទ្ធិសេរីភាពនិងសុវត្ថិភាពជូនប្រទេសនិងប្រជាពលរដ្ឋអូស្ត្រាលីទាំងមូលខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់កម្មវិធីផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR នៅថ្ងៃសុក្រទី23កុម្ភៈនេះអះអាងថាការបោះឆ្នោតព្រឹទ្ធសភាខាងមុខនេះនឹងមិនអាចចាត់ទុកថាមានសភាពស្របច្បាប់នោះឡើយតាមលក្ខណៈប្រជាធិបតេយ្យបាននោះទេអង្គការនេះសង្កត់ធ្ងន់ថានេះគឺដោយសារតែការរំលាយគណៈបព្វប្រឆាំងដ៏ធំជាងគេគឺគណៈបក្សសង្គ្រោះជាតិនិងការរឹតបន្តឹងសិទ្ធិសេរីភាពជារួមនៅក្នុងប្រទេសកម្ពុជាជាបន្តបន្ទាប់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរបបក្រុងភ្នំពេញនឹងរៀបចំឲ្យមាននៅការបោះឆ្នោតព្រឹទ្ធសភានៅថ្ងៃអាទិត្យទី25ខែកុម្ភៈនេះដោយគ្មានការចូលរួមពីសំណាក់គណៈបក្សសង្គ្រោះជាតិប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សលោក Charles Santiago ថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានថាការបោះឆ្នោតព្រឹទ្ធសភានេះគឺជារឿងរ៉ាវដ៏គួរឲ្យអាម៉ាស់មួយបំផុតសម្រាប់ប្រទេសកម្ពុជាលោកថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្លាស់ប្តូរក្រឹតក្រមនៃការប្រកួតប្រជែងតាមរយៈការបោះឆ្នោតដោយស្មារតីឲ្យទៅជាស្ថានភាពប្រកួតប្រជែងមួយដែលធ្វើឲ្យស្ថាប័នព្រឹទ្ធសភាមិនអាចក្លាយជាស្ថាប័នដែលឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរបានឡើយលោកបន្តថាស្ទើរតែប្រកាសទៅហើយដែលគណៈបកប្រជាជនកម្ពុជានឹងទទួលជ័យជំនះទាំងស្រុងនៅក្នុងការបោះឆ្នោតនេះហើយថាក្តីសង្ឃឹមណាមួយដែលចង់ឲ្យស្ថាប័នព្រឹទ្ធសភានេះលែងក្លាយជាស្ថាប័នដែលរងចាំតែប្រថាប់ត្រានោះគឺបានរលាយសាបសូន្យបាត់អស់ទៅហើយក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សម្នាក់ទៀតនិងជាសមាជិកសភាហ្វីលីពីនលោក Tom Villeran ថ្លែងថាការបោះឆ្នោតព្រឹទ្ធសភានេះគឺគ្មានអ្វីក្រៅតែជាការប៉ុនប៉ងរបស់គណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជាក្នុងការដណ្ដើមយកការគ្រប់គ្រងស្ថាប័នមួយនេះតាមរយៈអំពើនៃការលួចប្លន់ផ្នែកនយោបាយយ៉ាងកក្លឿនបាទអង្គការដដែលនេះរិះគន់ថាស្ថាប័នព្រឹទ្ធសភានៅកម្ពុជាគ្រាន់តែជាស្ថាប័នដែលរំលឹកឲ្យគេឯងឃើញពីការដែលប្រទេសកម្ពុជាធ្លាក់ផុងចូលកាន់តែជ្រៅទៅក្នុងរបបផ្ដាច់ការទាំងស្រុងតែប៉ុណ្ណោះបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មនៅក្នុងប្រទេសអូស្ត្រាលីអំពាវនាវឲ្យពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសអូស្ត្រាលីជួយចូលរួមផ្ដល់ជាកម្លាំងចិត្តនិងថវិកាដើម្បីជួយដល់អ្នកស្រីប៊ូរចនាភរិយារបស់លោកបណ្ឌិតកែមលីនិងកូនទាំង5នាក់របស់លោកក្នុងការកសាងជីវភាពនៅលើទឹកដីថ្មីនៃប្រទេសអូស្ត្រាលីនេះពិធីស្វាគមន៍ដែលនឹងប្រព្រឹត្តរៀបចំឡើងនៅថ្ងៃសៅរ៍ទី24ខែកុម្ភៈស្អែកនេះក៏នឹងមានការថ្លែងការណ៍ពីប្រធានសហព័ន្ធខ្មែរអូស្ត្រាលីអភិបាលក្រុង Greater Dandenong និងជាប្រធានសមាគមខ្មែរប្រចាំរដ្ឋ Victoria តំណាងរាស្ត្រគណៈបព្វប្រឆាំងនៃរដ្ឋសហព័ន្ធនិងអ្នកស្រីប៊ូរចនាផងដែរចំណែកស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យព្រះដេចគុណបណ្ឌិត
ប្រដេជគុណបុត្របន្ទិញស្នើឲ្យពលរដ្ឋខ្មែរគ្រប់ទិសទីបរិច្ចាគប្រាក់ក្នុងម្នាក់$1ដល់គ្រួសារលោកបណ្ឌិតកែមលីប្រដេជគុណយល់ថាយុទ្ធនាការប្រមូលថវិកានេះនឹងអាចចាប់ផ្ដើមធ្វើឡើងនៅក្នុងថ្ងៃបុណ្យគម្រប់ខួប2ឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីនិងមានគណៈកម្មការគ្រប់គ្រងថវិកាត្រឹមត្រូវហើយអាត្មាគ្រាន់តែធ្វើមធ្យមភាគថា2លាននេះគុណនឹង$1វាស្មើនឹង2លាន2លានយើងគិតថាចំណាយទៅលើផ្ទះសម្បែងអស់50,000ចុះសំរួមឲ្យស្អាតមកស្អាតផ្ទះបណ្ឌិតបណ្ដោយផ្ទះវីរៈជនបណ្ដោយបន្ទាប់មកទៀតយើងសល់$50,000ជាកិច្ចការយុត្តិធម៌យើងអាចតតាំងក្តីនៅអន្តរជាតិក្តីយើងអាចធ្វើកិច្ចការផ្លូវច្បាប់នៅក្នុងស្រុកក្តីមកសល់ប្រាក់1លានទៀត1លានគឺយើងយកទៅប្រើក្នុងបំណងអភិវឌ្ឍស្អីមួយឲ្យមានមរតកកែមលីអញ្ចឹងបាទខួបនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីត្រូវនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2018នេះក៏ប៉ុន្តែការបរិច្ឆេទនៃការប្រារព្ធពិធីបុណ្យខួបនេះនិងការប្រកាសបង្កើតយុទ្ធនាការ$1នោះនៅមិនទាន់កំណត់ថ្ងៃឲ្យបានច្បាស់លាស់នៅឡើយទេបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ Visu Azizi Saray ដែលរៀបចំជូនដោយខ្ញុំបាទមានរិទ្ធពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់ Azizi Saray នាពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះគឺជានាទីវេទិកាអ្នកស្ដាប់ Visu Azizi Sarayវេទិកាអ្នកស្ដាប់ Visu Azizi Sarayបាទជាថ្មីម្ដងទៀតខ្ញុំបាទមានរិទ្ធសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ Visu Azizi Saray ទាំងអស់ជាទីមេត្រីបាទដោយដែលលោកអ្នកនាងបានជ្រាបតាមរយៈការផ្សាយរបស់យើងនៅលើទំព័រ Facebook របស់ Azizi Saray រួចហើយវេទិកា Visu Azizi Saray នារាត្រីនេះយើងនឹងពិភាក្សាអំពីផលប៉ះពាល់អវិជ្ជមាននៃវិនិយោគទុនចិននៅក្នុងប្រទេសកម្ពុជាបាទវិបត្តិនយោបាយនិងការរំលាយប្រជាធិបតេយ្យនៅកម្ពុជាបានរុញច្រានរបបលោកហ៊ុនសែនឲ្យងាកទៅពឹងផ្អែកប្រទេសចិនកាន់តែខ្លាំងឡើងទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយច្រើនជាងពេលណាទាំងអស់ប្រទេសចិនបានឆ្លៀតឆក់យកឱកាសនេះធ្វើការបណ្ដាក់ទុនវិនិយោគនិងពង្រីកឥទ្ធិពលរបស់ខ្លួនស្ទើរតែគ្រប់វិស័យនៅក្នុងប្រទេសកម្ពុជាដែលជាស្នូលនៃតំបន់យុទ្ធសាស្ត្រឥណ្ឌូចិនបាទក្រុមអ្នកជំនាញផ្នែកនយោបាយការបរទេសមួយចំនួនបានព្រមានថាប្រទេសមហាអំណាចចិនមួយនេះអាចនឹងឆ្លៀតឱកាសនេះជំរុញឲ្យមានការសាងសង់នៅមូលដ្ឋានយោធានៅក្នុងទឹកដីនៃប្រទេសកម្ពុជាដើម្បីការពារអត្ថប្រយោជន៍យុទ្ធសាស្ត្រនយោបាយពាណិជ្ជកម្មនិងយោធារបស់ខ្លួននៅក្នុងតំបន់ស្របពេលដែលឥទ្ធិពលរបស់សហរដ្ឋអាមេរិកកំពុងតែថមថយបាទប្រធានបទសំខាន់ដែលយើងនឹងផ្ដោតយកមកពិភាក្សានារាត្រីនេះគឺថាតើការហូរចូលដ៏ច្រើនសន្ធឹកសន្ធាប់នៃការវិនិយោគរបស់មហាអំណាចចិនអាចនឹងបង្កឲ្យមានផលប៉ះពាល់ជាវិជ្ជមានដល់អធិបតេយ្យរបស់ប្រទេសកម្ពុជាដែរឬក៏យ៉ាងណានោះបាទដោយដែលលោកនាងបានជ្រាបហើយថាលោកបណ្ឌិតមាសនេះអ្នកវិភាគនយោបាយនិងលោកបណ្ឌិតឈៀងវណ្ណរិទ្ធនាយករងនៃវិទ្យាស្ថានកម្ពុជាដើម្បីការសិក្សាយុទ្ធសាស្ត្រនិងជាអ្នកស្រាវជ្រាវប្រចាំវិទ្យាស្ថានសិក្សាអំពីតំបន់អាស៊ីអាគ្នេយ៍របស់សង្ហបុរីនឹងធ្វើជាវាគ្មិនកិត្តិយសនៅក្នុងនេតិវេទិកាអ្នកស្ដាប់អាស៊ីសេរីរបស់យើងនារាត្រីនេះបាទដើម្បីកុំឲ្យខាត់ពេលវេលាយូរខ្ញុំបាទសូមជម្រាបសួរដល់លោកបណ្ឌិតទាំងពីរបាទសូមជម្រាបសួរបាទលោកបណ្ឌិតមាសនេះនិងលោកបណ្ឌិតឈៀងវណ្ណរិទ្ធដោយដែលយើងបានដឹងហើយថាមានការលើកឡើងពីកង្វល់ជាច្រើនជាហូរហែជាពិសេសតាមរយៈប្រព័ន្ធផ្សព្វផ្សាយទាំងជាតិនិងអន្តរជាតិនិងប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានជាពិសេសនៅខេត្តសៀមរាបនៅខេត្តកំពង់សោមតែម្ដងបាទដែលមានការបារម្ភអំពីការហូរចូលដ៏ច្រើនសន្ធឹកសន្ធាប់នៃវិនិយោគរបស់ជនជាតិចិនមកក្នុងប្រទេសកម្ពុជាក្នុងមួយរយៈពេលចុងក្រោយនេះជារួមខ្ញុំចង់បានទស្សនៈពីលោកតើលោកយល់ឃើញយ៉ាងដូចម្តេចដែរតាមការសង្កេតរបស់លោកនៃការមកលើការវិនិយោគនៃជនជាតិចិននៅក្នុងប្រទេសកម្ពុជានេះបាទសូមអញ្ជើញលោកបណ្ឌិតមាសនេះមានប្រសាសន៍ជាដំបូងបាទសូមជម្រាបសួរបាទបើយើងមកមើលទស្សនវិជ្ជានយោបាយមកដល់ពេលបច្ចុប្បន្ននេះរាល់ការវិភាគទៅលើការវិនិយោគទុនចិនឬឥទ្ធិពលរបស់ចិននៅក្នុងប្រទេសខ្មែរនេះវាអាចនឹងคล้ายទៅជាចំណុចរសើបមួយទៀតដែលនាំទៅដល់ឈានទៅដល់ប៉ះពាល់ទៅដល់ច្បាប់មួយរបស់រដ្ឋាភិបាលដែលទើបបង្កើតឡើងណាបាទអញ្ចឹង
អ្វីដែលខ្ញុំអាចនិយាយបាននៅពេលនេះខ្ញុំនិយាយស្អីដែលខ្ញុំអាចនិយាយបានក៏ប៉ុន្តែយើងមិនអាចនិយាយឲ្យស៊ីជម្រៅទៅដល់ការពិត 100% ទេបាទវាមែនទែនទៅបាទព្រោះវាកំពុងតែខ្លាចទៅជាចំណុចរសើបទៅរដ្ឋាភិបាលកម្ពុជានេះហាក់ដូចជាកំពុងតែអបអរសាទរនៅស្អីដែលចិនបានជួយមកណាបាទក៏ប៉ុន្តែបើយើងមើលពីអ្វីដែលវាកើតឡើងនៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះយើងឃើញថាអ្វីដែលជាបំណងដែលយើងឃើញរបស់ចិនមកលើប្រទេសកម្ពុជាហាក់ដូចជាមិនបានស៊ីស្របគ្នា 100% ជាមួយស្អីដែលរដ្ឋាភិបាលកម្ពុជាបំណងចង់បានដែរបើយើងមើលចិនយើងដឹងថាចិនពីដើមនៅក្នុងតំបន់អាស៊ីចិនមានគំនិតតែវិធីតាក់ទងនឹងសេដ្ឋកិច្ចយុទ្ធសាស្ត្រសម្រាប់សេដ្ឋកិច្ចនេះក៏ប៉ុន្តែសម្រាប់ប្រទេសកម្ពុជាមួយយើងមើលតំណងដូចជាកំពុងតែពង្រីកទាំងសេដ្ឋកិច្ចទាំងវិស័យយោធាបាទយើងឃើញថាមានចំណងយោធាអីហ្នឹងក៏កាន់តែកើនឡើងដែរនៅក្នុងរយៈពេលប្រហែលឆ្នាំថ្មីនេះបាទហើយបើយើងមើលអំពីថាហេតុអីបានជាខ្មែររដ្ឋាភិបាលកម្ពុជាហើយនិងចិនហ្នឹងត្រូវបានចាប់ដៃរឹងមាំហ្នឹងគឺយើងមើលទៅឃើញចាប់ដើមខ្លាំងមែនទែនគឺក្រោយពេលដែលការបោះឆ្នោតនៅក្នុងឆ្នាំ2013ហើយចូលមកដល់2017នេះបាទគឺសំខាន់គឺនៅពេលដែលកម្លាំងគណៈបកប្រឆាំងនឹងកាន់តែស្រួយស្រាវហើយរហូតដល់មានការប្រឆាំងជាងគ្នាទៅពេលនោះយើងឃើញថាគណៈបកកាន់អំណាចទំនងដូចជាមើលទៅឃើញមានការព្រួយបារម្ភច្រើនទៅលើអនាគតនៃការកាន់អំណាចរបស់ខ្លួននោះបានអញ្ចឹងបានជានៅពេលនោះយើងឃើញមានការចោទប្រកាន់ទៅលើសហរដ្ឋអាមេរិកហើយទៅចាប់ដៃជាមួយនឹងចិនណាបាទហើយយើងមើលទៅហេតុអីបានជារដ្ឋាភិបាលត្រូវការចោទប្រកាន់ទៅសហរដ្ឋអាមេរិកដោយក្នុងជំនួយបរទេសការបរទេសទាំងអស់មកស្រុកខ្មែរហ្នឹងសម្រាប់សហរដ្ឋអាមេរិកហើយនិងសហគមន៍អឺរ៉ុបនេះគឺគេជួយភាគច្រើនមកលើផ្នែកខាងប្រជាធិបតេយ្យហើយនិងសិទ្ធិមនុស្សបាទហើយនិងផ្នែកច្បាប់អញ្ចឹងការជំនួយដល់ផ្នែកនេះគឺធ្វើឲ្យមនុស្សនេះមានការយល់ដឹងច្រើនហើយការពង្រឹងអំណាចពលរដ្ឋហ្នឹងក៏មានកាន់តែច្រើនឡើងអញ្ចឹងបានជាវាមានការកើនឡើងនៅការយល់ដឹងរបស់មនុស្សហើយមានការរិះគន់ទៅលើគណៈបកកាន់អំណាចនេះជារឿងមួយប៉ុន្តែក៏ក្នុងនេះវាមានផលល្អមួយដែរដោយសារតែយើងមើលពីឥទ្ធិពលនៃជំនួយរបស់ចិនទាំងជំនួយរាប់ពាន់លានដុល្លារមកដល់ពេលនេះជាប្រាក់កម្ចីផងហើយបើសិនជាយើងមើលជំនួយដែលសម្រាប់មកជាជំនួយឥតចំណងក៏មិនតិចជាងពី3000ទៅ4000លានដុល្លារដែរមកដល់ពេលនេះហើយបើយើងមើលផ្នែកខាងវិស័យវិនិយោគទុននោះរហូតដល់វារហូតដល់រាប់យើងហៅថារាប់ពាន់ឬក៏ដល់ទៅ10000ដុល្លារហើយបើយើងមកដល់ពេលឥឡូវនេះបាទលោកមនិតដោយការថ្មីនេះទៀតបាទយើងនឹងបាទយើងគិតថាបើព្រីបាទយើងនឹងពិភាក្សាលម្អិតទៅលើព័ត៌មាននេះបន្ថែមទៀតប៉ុន្តែឥឡូវនេះខ្ញុំចង់ងាកទៅលោកឈៀងវណ្ណរិទ្ធវិញម្ដងដោយសារតែលោកធ្លាប់បានធ្វើការសិក្សាស្រាវជ្រាវនិងសិក្សាយ៉ាងច្រើនអំពីបញ្ហានៃវិនិយោគទុនចិននៅកម្ពុជានេះហើយលោកបានបោះពុម្ពផ្សាយជាឯកសារយ៉ាងច្រើននៅលើប្រព័ន្ធអ៊ីនធឺណិតបាទខ្ញុំចង់បានការយល់ឃើញរបស់លោកតើលោកសង្កេតឃើញយ៉ាងដូចម្តេចដែរជុំវិញវិនិយោគទុនចិននៅកម្ពុជានេះបាទមុនដំបូងខ្ញុំសូមធ្វើការបកស្រាយបន្តិចតងទៅនឹងការឥទ្ធិពលរបស់ចិននៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះគឺមានការកើនឡើងគួរឲ្យកត់សម្គាល់ក្នុងរយៈពេលប្រហែលឆ្នាំកន្លងមកនេះដោយសារតែការធ្លាក់ចុះនៃឥទ្ធិពលរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់បាទជាពិសេសក្នុងបរិយាកាសនៃលោកដូណាល់ត្រាំហ្នឹងគឺទូនាទីរបស់អាមេរិកគឺធ្លាក់ចុះទាំងទេវាបង្កើតនៅហៅថាឱកាសសម្រាប់ចិនហ្នឹងដើម្បីជំរុញនៅឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់នេះហើយបើយើងមើលទៅកម្ពុជាហៅថាលបឿននៃការវិនិយោគហ្នឹងមានការលឿនគួរពីការស្មានក្នុងរយៈពេល2-3ឆ្នាំកន្លងមកនេះចឹងទេដោយលបឿនហ្នឹងនៃការវិនិយោគហ្នឹងវាលឿនការគ្រប់គ្រងវាមានចន្លោះប្រហោងច្រើនហើយយើងឃើញថាថ្មីនេះក៏មានបញ្ហាថតនៅខេត្តក្រុងប្រសេនុនឹងជាដើមនោះគឺជាចន្លោះមហោយនៅក្នុងការគ្រប់គ្រងនៃស្ថានភាពនៃលំហូរចូលដូចជាបាក់ទំនប់តម្រង់នៃជនជាតិចិនក៏ដូចជាអ្នកវិនិយោគចិនក៏ប៉ុន្តែនោះមិនមែនជាគោលនយោបាយរបស់រដ្ឋាភិបាលចិនក្នុងការបង្កើតនៅបញ្ហាធ្វើ
ធ្វើឲ្យប្រជាជននឹងប៉ះពាល់ដល់ប្រជាជនទេព្រោះថាក្រុមភាគច្រើនហ្នឹងគឺជាក្រុមហ៊ុនតូចហើយជាក្រុមហ៊ុនឯកជនតូចហ្នឹងអត់មានគេថាម៉ាកយីហោច្បាស់លាស់ទេចឹងទេវាពិបាកនៅក្នុងគ្រប់គ្រងនឹងដែរទាក់ទងទៅនឹងផលប៉ះពាល់ទៅដល់បញ្ហាប្រជាជននៅក្នុងតំបន់ហ្នឹងបាទដោយខ្លីតើលោកអាចពន្យល់ថាតើការវិនិយោគទុនរបស់ជនជាតិចិនដែលហូរចូលយ៉ាងគំហុកមកនេះជាបណ្ដាសាឬក៏ជាការជូនពរមួយដល់ប្រទេសកម្ពុជាវាមានបញ្ហាមួយចំនួនតែអាចនឹងប៉ះពាល់ទៅដល់ថាបញ្ហាការកម្មករពលគោរពសិទ្ធិកម្មករនឹងជាដើមក៏ប៉ុន្តែក៏មានឱកាសច្រើនចំពោះកម្ពុជាយើងប្រសិនបើយើងអាចអនុវត្តច្បាប់វិនិយោគទុនអនុវត្តច្បាប់នៃក្រុមហ៊ុននឹងឲ្យបានល្អផលប៉ះពាល់វិជ្ជមានអាចនឹងកើនឡើងបានច្រើនអានឹងវាអាស្រ័យទៅលើប្រទេសដែលជាម្ចាស់ផ្ទះក្នុងការទទួលយកនៅវិនិយោគទុនបរទេសពីព្រោះវិនិយោគទុនចិនហ្នឹងនៅប្រទេសណាក៏មានដែរហើយនៅក្នុងប្រទេសសិង្ហបុរីហ្នឹងក៏មានច្រើនដែរក៏ប៉ុន្តែដោយសារតែច្បាប់នៅក្នុងសិង្ហបុរីហ្នឹងគេមានការគោរពល្អដូច្នេះផលប៉ះពាល់អវិជ្ជមានហ្នឹងគឺមានតិចតួចមែនទេចឹងទេវាអាស្រ័យទៅលើច្បាប់នៃប្រទេសមួយហើយនឹងការអនុវត្តច្បាប់ហ្នឹងបាទកន្លងមកដោយដែលយើងបានដឹងហើយថាក្រមអ្នកវិភាគគោលនយោបាយការបរទេសមួយចំនួនជាពិសេសលោកបណ្ឌិតអ៊ីសុផលដែលជាសាស្ត្រាចារ្យខាងផ្នែកទំនាក់ទំនងការទូតលោកបានព្រមានថាវិនិយោគទុនការហូរចូលវិនិយោគទុនរបស់ប្រទេសចិនយ៉ាងច្រើនសន្ធឹកសន្ធាប់និងជាពិសេសបំណុលដែលកម្ពុជាយើងជំពាក់ចិនដល់ទៅរាប់ពាន់លានដុល្លារគិតមកដល់ត្រឹមថ្ងៃនេះគឺដល់ទៅជិត 4000 លានដុល្លារអាមេរិកហើយដែលជាបំណុលដែលរដ្ឋជំពាក់ដែលយើងមិនទាន់គិតពីបំណុលដែលវិស័យស្ថាប័នឯកជនជំពាក់ចិននៅឡើយទេដែលអាចឈានដល់រាប់ពាន់ដុល្លារបន្ថែមទៀតតើការព្រមានថាដែលការនេះអាចធ្វើឲ្យប្រទេសកម្ពុជាផុងចូលទៅក្នុងអន្ទាក់វ៉ាន់ករបស់ចិនទាំងផ្នែកនយោបាយទាំងផ្នែកសេដ្ឋកិច្ចទីបំផុតទៅធ្វើឲ្យកម្ពុជាឈានទៅដល់ដំណាក់កាលមួយដែលចិនអាចបោះជាបង្កើតជាមូលដ្ឋានទ័ពយោធានៅក្នុងស្រុកខ្មែរយើងបើទោះបីជាគេមិនហៅថាជាមូលដ្ឋានយោធាក៏ដោយបាទតើលោកយល់ស្របទៅនឹងទស្សនៈនៃការលើកឡើងរបស់ក្រមអ្នកវិភាគគោលនយោបាយការបរទេសនេះដែរឬទេបាទខ្ញុំសូមសំណួរនេះសូមអញ្ជើញលោកឈៀងវណ្ណរិទ្ធមុនបាទមានការព្រួយបារម្ភយ៉ាងក៏ប៉ុន្តែបើតាមការយល់ឃើញរបស់ខ្ញុំកម្ពុជាមិនអនុញ្ញាតឲ្យប្រទេសណាមួយបង្កើតនៅថាទីតាំងកងទ័ពនៅក្នុងទឹកដីរបស់ខ្លួនទេអាហ្នឹងគឺជារដ្ឋធម្មនុញ្ញរបស់កម្ពុជាហើយកម្ពុជាក៏មិនមែនទៅថាដល់ថ្នាក់លងខ្លួនឬក៏ជាប់អន្ទាក់នៃប្រទេសណាមួយដើម្បីផ្ដល់នៅទីតាំងភូមិសាស្ត្រជាយោធាដើម្បីជាការគម្រាមកំហែងទៅដល់ប្រទេសណាមួយនៅក្នុងតំបន់ហ្នឹងទេអញ្ចឹងខ្ញុំគិតថាវត្តមានហៅថាកងទ័ពរបស់បរទេសនៅកម្ពុជាគឺថាពិបាកនឹងទៅរួចពីព្រោះថាវាមិនស្របតាមធម្មនុញ្ញរបស់កម្ពុជាហើយវាប៉ះពាល់ទៅដល់ថាអភិក្រិតភាពនៃនយោបាយការបរទេសខ្ញុំគិតថានោះគឺជាបញ្ហាមួយដែលពិបាកនឹងទៅបាទបន្ថែមពីលើនេះយ៉ាងខ្លីបន្តិចលោកបណ្ឌិតឈៀងវណ្ណរិទ្ធខ្ញុំចង់សួរថាតើកម្ពុជាអាចនិយាយថាទេបានទេទៅកាន់ប្រទេសចិននៅពេលដែលចិននៅឧទាហរណ៍ថានាវាចម្បាំងចិនចូលមកសម្ចតនៅកម្ពុជាអាចនិយាយថាទេបានដែរទេអាចបដិសេធបានដែរទេបាទបើសិនបើយើងទទួលបាននៅវិនិយោគយ៉ាងច្រើនយ៉ាងដូចនេះនាវាចម្បាំងក្នុងករណីគេថា port call ថា goodwill visit អាហ្នឹងកម្ពុជាកន្លងទៅក៏ទទួលទាំងជប៉ុនទាំងឥណ្ឌាទាំងអាមេរិកទាំងចិននឹងដែរហើយថ្មីៗដូចជាមានសម្ពយុទ្ធជាមួយវៀតណាមនៅក្នុងដែនទឹកអាកាសof Thailand នឹងដែរចឹងទេបើលក្ខណៈគេ port call អត់មានបញ្ហាអីទេខ្ញុំថាកម្ពុជាទទួលនៅនាវាចម្បាំងនៃបណ្ដាប្រទេសផ្សេងៗហើយឥណ្ឌាឃើញថាកំពុងតែពង្រឹងនៅឥទ្ធិពលនៅក្នុងតំបន់នេះដែរហើយជប៉ុននឹងក៏យ៉ាងដែរអញ្ចឹងទេខ្ញុំគិតថាការមកទស្សនកិច្ចពីលក្ខណៈលុះធរណាមួយផ្លូវការណាមួយក្នុងរយៈពេលខ្លីក៏និយាយចម្បាំងមកចុះចតនៅកម្ពុជាគឺជាបញ្ហាធម្មតាទេមិនមែនជាទីតាំងគេថា military base មិនមែនជា
មូលដ្ឋានកងទ័ពនោះទេបាទសូមអរគុណលោកបណ្ឌិតជាងបណ្ឌិតបាទខ្ញុំសូមងាកទៅលោកបណ្ឌិតមាសនេះវិញម្ដងចំពោះសំណួរដដែលនេះលោកបណ្ឌិតមាសនេះតើលោកក្រោយពីបានធ្វើការសិក្សាស្រាវជ្រាវនិងទំនាក់ទំនងជាមួយប្រជាពលរដ្ឋនៅមូលដ្ឋានតាមតំបន់មួយចំនួនលោកបណ្ឌិតមើលឃើញថាឥទ្ធិពលរបស់ចិនដែលកាន់តែបង្កើនឡើងកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃនេះអាចនឹងធ្វើបង្កឲ្យមានផលប៉ះពាល់ដល់អធិបតេយ្យស្រុកខ្មែរជាពិសេសនៅលើវិស័យយោធានេះតែម្ដងដែលចិនចង់ឲ្យមានឥទ្ធិពលកាន់តែបន្ថែមទៀតហ្នឹងតើលោកយល់ស្របទៅនឹងទស្សនៈរបស់ក្រុមអ្នកវិភាគគោលនយោបាយការបរទេសមួយចំនួនដែលខ្ញុំបានលើកឡើងពីខាងមុននេះដែរឬទេបាទខ្ញុំចាប់អារម្មណ៍ទីលើប្រសាសន៍លោកវណ្ណរិទ្ធដែលបានលើកឡើងកងនេះស្អីដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញនេះណាខ្ញុំចាំកាលរដ្ឋធម្មនុញ្ញទសវត្សរ៍ឆ្នាំ1960ក៏យើងមានរដ្ឋធម្មនុញ្ញដូចគ្នាដែរយើងមិនអនុញ្ញាតឲ្យបរទេសណាមកតាំងទីតាំងទ័ពនៅក្នុងស្រុកយើងទេណាប៉ុន្តែដោយសារតែប្រទេសយើងជាប្រទេសមួយតូចនិងចន្លោះប្រទេសពីរធំបាទអញ្ចឹងពេលខ្លះយើងទុកខ្លួនឯងអត់បានទេខ្ញុំនៅចាំក្នុងទសវត្សរ៍ឆ្នាំ60ដូចពី65មកដូចទីចំបំផុតគឺមានលក្ខខណ្ឌមួយរបស់រដ្ឋាភិបាលខ្មែរយើងពេលនោះបានអនុញ្ញាតឲ្យកងទ័ពវាកងនេះមកតាំងទីលំនៅនៅលើកងទ័ពនៅលើទឹកដីរបស់យើងពិសេសដីខាងសុខកំណៅខាងស្វាយរៀងខាងកំពង់ចាមនេះគឺយួនសន្ធឹកសន្ធាប់ណាដែលវាកងកណ្ដោះមកតាំងនៅបាទអញ្ចឹងអានេះវាស្អីទៅលើចំហរបស់រដ្ឋាភិបាលមួយទេប៉ុន្តែបើយើងស្ទង់ទៅពីលើថារដ្ឋធម្មនុញ្ញនឹងមានចែងអញ្ចឹងយើងនឹងមិនមានការព្រួយបារម្ភអីនោះទាំងអស់នោះក៏វាមិនកើតដែរយើងទៅតាមមើលតទៅទៀតថារដ្ឋាភិបាលយើងអាចទប់ទល់បានទេជាមួយនឹងអធិពលរបស់ចិនឧទាហរណ៍ថាបើសិនជាស្ថានភាពយោធានៅក្នុងតំបន់ពិសេសសំណោះក្នុងឈូងសំណោះនៅក្នុងកោះសមុទ្រចិននឹងវានឹងត្រូវឡើងកម្ដៅនោះតើប្រទេសយើងនឹងត្រូវទទួលឥទ្ធិពលអីដែរទេបើសិនជានៅក្នុងកលៈទេសៈដែលប្រទេសទីនៅជិតយើងគឺវៀតណាមគេបានរៀបទៅរកចោតសម្ព័ន្ធមិត្តភាពអាមេរិកហើយយើងឃើញថាថៃក៏គេមិនចោតរហូតដល់មានឲ្យចិនប្រើឥទ្ធិពលនៅលើប្រទេសយើងបានថាប៉ុន្តែសម្រាប់ប្រទេសយើងនេះយើងមើលទៅយើងមានគេហៅថាជាចំណុចនៃភាពនៃរកគ្រោះនឹងច្រើនដោយសារទី1គឺយើងមិនទាន់រស់នៅតាមដោយខ្លួនឯងយើងនៅសំជាក់ជាច្រើនទាំងជំនួយសំចៃបាទហើយទាំងវិនិយោគទុនផងដែរបាទអញ្ចឹងវាបើសិនជាមានស្ថានភាពអីកើតឡើងក្នុងតំបន់នោះអ្វីដែលជាការព្រួយបារម្ភរបស់ខ្ញុំវាខ្លាចយើងខ្លាយទៅជាចំណុចគេហៅជាលំបាំងសន្តិភាពមួយនៃសង្គ្រាមត្រជាក់ដូចជាយើងเคยជួបប្រទេសកាលពីទសវត្សរ៍ឆ្នាំ70 ដែរបាទអរគុណលោកបណ្ឌិតច្រើនចំពោះការយកឃើញនេះបាទលោកបណ្ឌិតដោយដែលយើងបានដឹងហើយថាចិនគ្រោងនឹងបណ្ដាក់ទុនឬក៏បានបណ្ដាក់ទុនរួចមកហើយនៅយ៉ាងច្រើនសន្ធឹកសន្ធាប់លើការសាងសង់កំពង់ផែនៅខេត្តកោះកុងជាពិសេសនោះបាទគឺក្រុងកំពង់ផែនៅខេត្តកោះកុងហ្នឹងគឺជាកំពង់ផែទឹកជ្រៅមួយដែលអនុញ្ញាតឲ្យនាវាចម្បាំងចិនអាចចូលមកសម្ចតបានខ្ញុំចង់បានប្រសាសន៍របស់លោកបណ្ឌិតទៅលើបញ្ហានេះថាតើយើងធ្លាប់បានដឹងហើយបញ្ហាដែលកំពុងកើតមានឡើងនៅលើអន្តរជាតិនេះជាពិសេសនៅមេរៀននៅក្នុងប្រទេសស្រីលង្កាផ្ទាល់តែម្ដងដោយសារប្រទេសនឹងជំពាក់បំណុលវ័នកប្រទេសចិនខ្លាំងពេកទៅជាលទ្ធផលបានបណ្ដាលឲ្យប្រទេសនេះសម្រេចចិត្តលក់ភាគហ៊ុននៅក្នុងកំពង់ផែរបស់ខ្លួនឲ្យទៅប្រទេសចិនគ្រប់គ្រងហើយការស្រាវជ្រាវគេបានរកឃើញថាចិនវិនិយោគទុនរបស់ចិនហ្នឹងបានប្រែក្លាយពីវិនិយោគទុនជាវិនិយោគទុនជាលក្ខណៈវិនិយោគទុនរបស់បរទេសនៅក្នុងប្រទេសស្រីលង្កាហ្នឹងទៅជាការគ្រប់គ្រងរបស់ចិនទៅលើប្រទេសស្រីលង្កាវិញដោយសារតែការលក់កំពង់ផែនេះភាគហ៊ុននៃការគ្រប់គ្រងឲ្យទៅប្រទេសចិនបាទតើលោកបណ្ឌិតយល់ថាករណីនេះអាចនឹងកើតមានឡើងនៅកម្ពុជានៅថ្ងៃខាងមុខទេជាពិសេសចំពោះកំពង់ផែកោះកុងនោះបាទសម្រាប់កំពង់ផែនៅកោះកុងដូចជាប្រមាណ7 ឆ្នាំមុនខ្ញុំបានទទួលព័ត៌មានជាលើកដំបូងដែលមានតំណែងរវាងកំពង់ផែទឹកជ្រៅដែលមានសង់ប្រមាណជា3 ទៅ 4 គីឡូម៉ែត្រទៅក្នុងសមុទ្រកំពង់ផែនេះតាមដែលយើងដឹងដំណឹងពីដំបូងនេះខ្ញុំប៉ុន្តែឃើញមានផែទីខ្លះប៉ុន្តែមិនជាស្វ័យការទេណាប៉ុន្តែកំពង់ផែទឹកជ្រៅនេះវាមានទាក់ទងជាមួយនឹងរ៉ែដែកនៅខាងស្រុករវៀងខេត្តព្រះវិហារហើយក្នុងនោះគឺអ្វីដែលយើងដឹងហ្នឹងការដែលសង់កំពង់ផែដំបូងនោះគឺចិនមានគម្រោងភ្ជាប់ជើងដៃមួយចេញពីកំពង់ផែទឹកជ្រៅហើយ
តាំងពីតាមប្រទេសយើងហ្នឹងដូចជាឡើងមកតាមបណ្ដោយជើងភ្នំកវាញផងហើយឡើងទៅកាត់ព្រៃឡើងហើយបានជួបទៅដល់រវាងនៅក្នុងខេត្តព្រះវិហារនេះគឺព្យាយាមដើម្បីដឹកជញ្ជូនរ៉ែឬក៏យើងថាយកទុនផ្នែករ៉ែដែកអីនៅខាងនោះណាបណ្ដាស្ទប់ព័ត៌មាននេះដូចជាគាត់តែចេញមកប្រាំងទៅហើយក៏ស្ងាត់ទៅវិញទៅដោយយើងបានដឹងទៅនឹងថាធនាគារធំមួយរបស់ចិនហ្នឹងក៏គេផ្អាកកាលនោះវាដូចជាមានវិបត្តិសេដ្ឋកិច្ចក្នុងតំបន់នេះផងទៅក៏មានការផ្អាកទៅវិញណាហើយមកដល់ពេលនេះយើងហាក់ដូចជាមិនទាន់ឃើញមានសញ្ញាអីថាតើកំពុងផែទឹកជ្រៅនេះវានឹងត្រូវបានជាទៅប្រើសម្រាប់ទឹកតាមណាទីទេក៏ប៉ុន្តែគាត់តែមានការយល់ឃើញខ្លះពីសាធារណជនថាបើសិនជាមានបញ្ហាទំនាស់នៅក្នុងសមុទ្រចិនតើកំពង់ខេត្តទឹកជ្រៅយើងនឹងអាចคล้ายទៅជាមូលដ្ឋានចិត្តរបស់ចិនដើម្បីជួយគ្រប់គ្រងនៅក្នុងចំនួនសមុទ្រចិនបានដល់យ៉ាងណានោះអានេះវាគឺជាការទស្សន៍ការប្រមាណមើលទាំងអស់បាទយើងកំពុងតាមអរគុណលោកបណ្ឌិតបាទសូមអរគុណលោកបណ្ឌិតច្រើនបាទខ្ញុំសូមងាកសំណួរដដែលនេះទៅលោកបណ្ឌិតឈៀងវណ្ណរិទ្ធវិញដងបាទតើលោកយល់ឃើញយ៉ាងដូចម្ដេចដែរចំពោះករណីសិក្សានៅក្នុងប្រទេសស្រីលង្កានេះងាកមកករណីជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាវិញហើយបន្ទាប់ពីនេះទៅយើងនឹងអនុញ្ញាតឲ្យអ្នកស្ដាប់របស់យើងប្រិយមិត្តអ្នកស្ដាប់ចូលរួមដាក់ជាសំណួរជូនលោកបណ្ឌិតទាំងពីរបាទសូមអញ្ជើញលោកបណ្ឌិតឈៀងវណ្ណរិទ្ធបាទ 6789110បាទសូមអភ័យទោសប្រិយមិត្តអ្នកស្ដាប់ទាំងអស់ដោយសារថាទូរស័ព្ទខ្សែទូរស័ព្ទតាមដែលយើងបានតាក់ទងបានដាច់ទៅហើយបាទសូមឥឡូវនេះយើងសូមភ្ជាប់ទូរស័ព្ទផ្ទាល់ទៅលោកសូរិយាបុត្រអ្នកស្ដាប់វិទ្យុអាស៊ីសេរីពីខេត្តសៀមរាបបាទសូមអញ្ជើញលោកដាក់សំណួរដោយខ្លីនិងខ្លឹមទៅកាន់វាគ្មិនរបស់យើងតាមដែលលោកចង់បានបាទជាបឋមសូមអរគុណលោកវិទ្យាករអាស៊ីសេរីព្រមទាំងសូមជំរាបសួរលោកពូបណ្ឌិតទាំងពីររូបផងដែរបាទព្រមទាំងជំរាបសួរមិត្តអ្នកស្ដាប់អាស៊ីសេរីទាំងក្នុងប្រទេសនិងក្រៅប្រទេសខ្មែរយើងតកតងទៅនឹងការវិនិយោគរបស់ចិនមកលើទឹកដីប្រជាណាចក្រកម្ពុជាទឹកដីខ្មែររបស់យើងដែលយើងដឹងទាំងអស់គ្នាថាមកទល់ឆ្នាំ2018នេះគឺមានចិនហូរចូលជាច្រើននៅតំបន់ខេត្តកោះកុងហើយនិងខេត្តកំពង់សោមដូច្នោះតកតងទៅនឹងចំណុចនេះនៅក្នុងចំណុចសំណួរទី1ដោយយើងឃើញចិនវិនិយោគទាំងសេដ្ឋកិច្ចព្រមទាំងផ្ដល់ក្នុងការដែលទាំងសភាវុធវិស័យយោធាហើយពិសេសដូចជាលោកពីកោស៊ីសេរីបានលើកថានៅកំពង់ខែនៃកោះកុងកំពង់សោមហ្នឹងគឺអាចចំណតនៅនាវាចម្បាំងរបស់ចិនផងដែរដូច្នោះតើតាក់ទងនៅក្នុងការដែលចូលមកនៅក្នុងវិស័យយោធានេះបើយើងលើកអំពីមាត្រាទី2នៃរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាយើងដែលនិយាយអំពីបូរណភាពទឹកដីអញ្ចឹងសំណួរទី1សួរថាតើការលំហូរចូលនៃជនជាតិចិនក្តីឬក៏វិស័យយោធានេះក្តីតើអាចប៉ះពាល់ទៅនឹងមាត្រាទី2នៃរដ្ឋធម្មនុញ្ញប្រជាណាចក្រកម្ពុជាយើងដែរឬទេចំណុចមួយទៀតដែលយើងតែងតែលើថាចិនហើយរ៉ែហើយយួនហើយដីនេះហើយតកតងទៅនឹងវិស័យរ៉ែយើងឃើញចិនវិនិយោគទៅលើរ៉ែត្បូងរ៉ែមាសរបស់យើងនៅប្រទេសស្ទឹងត្រែងប្រាវិហារហើយយើងឃើញថាការជីកអស់រាប់តោនមាសហើយប៉ុន្តែខ្មែរនៅតែក្រភាគច្រើនដូច្នោះសំណួរទី2សួរថាយើងអាចពឹងពាក់ទៅលើនីតិវិធីដែលស្របតាមរដ្ឋធម្មនុញ្ញប្រជាណាចក្រកម្ពុជាយើងដោយប្រជាពលរដ្ឋខ្មែរមាននីតិវិធីអ្វីដើម្បីនឹងទប់ស្កាត់ទៅនឹងការដែលវិនិយោគដោយគ្មានតម្លាភាពទៅលើរ៉ែមាសរបស់ខ្មែរបាទសូមអរគុណលោកច្រើនបាទដោយសារពេលវេលាខ្លីបាទសូមអរគុណលោកច្រើនពេលវេលាខ្លីខ្ញុំសូមអរគុណបាទមាន2ចំណុចបាទសូមអរគុណបាទខ្ញុំសូមអញ្ជើញលោកបណ្ឌិតឈៀងវណ្ណរិទ្ធលោកបាទយើងបានភ្ជាប់លោកមកវិញហើយបាទសូមតើលោកអាចឆ្លើយយ៉ាងដូចម្តេចដែរចំពោះសំណួរទាំងពីររបស់ប្រិយមិត្តអ្នកស្ដាប់របស់យើងនេះបាទខ្ញុំអត់បានផ្ដើមសំណួរទី1ក៏ប៉ុន្តែជាទូទៅនៅក្នុងការវិនិយោគក្តីក្នុងលំហូរនៃប្រជាជនជាតិចិនវិនិយោគមកកម្ពុជាវាមិនមែនជាការគម្រាមកំហែងដល់បូរណភាពទឹកដីអ្វីទេបាទពីព្រោះយើងត្រូវបែងចែកអញ្ចឹងមានន័យថាមិនខុសរដ្ឋធម្មនុញ្ញកម្ពុជាទេបាទបាទអញ្ចឹងក៏ប៉ុន្តែអត្ថប្រយោជន៍នយោបាយត្រូវតែមានពីព្រោះថា
ធម្មតាទេដែលយើងពឹងពាក់សេដ្ឋកិច្ចទៅលើប្រទេសណាមួយគេមានអត្ថប្រយោជន៍នយោបាយមកលើយើងហើយអានឹងជារឿងធម្មតាក៏ប៉ុន្តែតើតើមុនជិតទឹកដីអីហ្នឹងវាមិនប៉ះពាល់អីទេពីព្រោះចិននៅឆ្ងាយពីកម្ពុជាយើងខ្ញុំចង់ឆ្លើយទៅរឿងសំណួរខាងតាមតកតងទៅនឹងវត្តមាននៃដូចជា military base ណាកងទ័ពចិននៅកម្ពុជាខ្ញុំនៅតែយល់ថាវាមិនអាចទៅរួចដោយសារតែកត្តាភូមិសាស្ត្រនយោបាយកម្ពុជានឹងតំបន់ហ្នឹងវាខុសពីស្រីលង្កាយើងមានអង្គការតំបន់អាស៊ានមួយដែលជាអង្គការដែលមានសារៈសំខាន់នៅក្នុងការធានានូវស្ថិរភាពនិងសន្តិសុខនៅក្នុងតំបន់ហើយទី2គឺកត្តាវៀតណាមគឺមិនចង់ឲ្យឥទ្ធិពលចិនរីកខ្លាំងពេកនៅក្នុងតំបន់ជាពិសេសនៅកម្ពុជាចឹងទេខ្ញុំគិតថាវៀតណាមនឹងប្រើឥទ្ធិពលរបស់ខ្លួនដើម្បីទប់ស្កាត់នៅឥទ្ធិពលរបស់ចិននៅកម្ពុជាតាមផ្លូវដែលវៀតណាមអាចធ្វើបានចឹងទេនៅក្នុងករណីហ្នឹងគឺកម្ពុជានៅក្នុងកណ្ដាលរវាងវៀតណាមនិងប្រទេសចិនដើម្បីឲ្យមានតុល្យភាពនៃប្រទេសទាំងពីរទេខ្ញុំគិតថាឥទ្ធិពលនៃប្រទេសទាំងពីរនៅកម្ពុជាកំពុងតែប្រគល់ប្រជែងគ្នាយ៉ាងខ្លាំងនៅពេលបច្ចុប្បន្នហើយអញ្ចឹងទេបាទខ្ញុំអាចទាញសន្និដ្ឋានថាកម្ពុជាមិនអាចអនុញ្ញាតឲ្យចិនកសាងនៅទីតាំងកងទ័ពនៅកោះកុងមិនបានទេខ្ញុំចាប់អារម្មណ៍ជាមួយនឹងប្រសាសន៍របស់លោកបណ្ឌិតបាញ់មិញលើកឡើងពីកត្តាអាស៊ានកត្តាភូមិសាស្ត្រនយោបាយដែលផ្ដោតលើឥទ្ធិពលរបស់អាស៊ានហើយនិងវៀតណាមមកលើប្រទេសកម្ពុជានេះបាទដែលមិនអាចធ្វើឲ្យដែលលោកអះអាងថានឹងមិនអាចធ្វើឲ្យចិនពង្រីកឥទ្ធិពលផ្នែកយោធាណាមួយបានឡើយក៏ប៉ុន្តែមានការលើកឡើងថ្មីនេះថាចិនគ្រោងនឹងបណ្ដាក់ទុនវិនិយោគបង្កើតធ្វើជាប្រេជីកមួយដែលកាត់ប្រទេសថៃភាគខាងត្បូងហ្នឹងយើងហៅថាប្រេជីកនៅទន្លេក្រាដែលមានទឹកប្រាក់រហូតដល់ទៅជាង25 billion មានន័យថា25,000 លានដុល្លារអាមេរិកឯណោះដើម្បីធ្វើប្រេជីកកាត់ទន្លេក្រានេះឥឡូវកំពុងតែសិក្សាតើប្រសិនបើករណីនឹងទៅរួចវានឹងកែប្រែស្ថានភាពភូមិសាស្ត្រនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដីគោកជារួមតែម្ដងធ្វើឲ្យយើងប្រទេសថៃមានប្រេជីកមួយកាត់តាមភ្ជាប់សមុទ្រឥណ្ឌាជាមួយនឹងមហាសមុទ្រប៉ាស៊ីហ្វិកទៅនឹងឈូងសមុទ្រថៃបាទដែលយើងហៅថាឈូងសមុទ្រថៃហ្នឹងដែលខ្មែរយើងក៏មានឆ្នេរកាត់តាមនឹងដែរពេលនោះក្រុមអ្នកវិភាគមួយចំនួនថាអាចនឹងធ្វើឲ្យរឿងរ៉ាវនេះប្រែប្រួលទៅវិញតើលោកយល់យ៉ាងដូចម្តេចដែរបាទបញ្ហាប្រេជីកហ្នឹងតាមសិក្សាជាង10ឆ្នាំហើយពិភាក្សាជាង10ឆ្នាំហើយខ្ញុំគិតថាมันអាចទៅរួចទេពីព្រោះថាប្រទេសថៃធម្មតាគឺប្រទេសថៃប្រើនៅនយោបាយឲ្យថា bamboo diplomacy ចុងរុស្ស៊ីគឺប្រទេសថៃមិនចង់ងាកទៅប្រទេសណាមួយទេបាទអញ្ចឹងបើប្រទេសថៃអនុញ្ញាតឲ្យមានប្រេជីកហ្នឹងបានថាថៃហ្នឹងងាកទៅរកប្រទេសចិនហើយអញ្ចឹងវាបាត់បង់នៅលំនឹងនយោបាយការបរទេសរបស់ខ្លួនខ្ញុំថាប្រទេសថៃមិនទៅអនុវត្តចឹងទេថាប្រទេសថៃនៅចង់ទំនាក់ទំនងល្អជាមួយអាមេរិកជាមួយជប៉ុនជាមួយឥណ្ឌានិងជាដើមបាទខ្ញុំសូមងាកសំណួរដដែលនេះទៅលោកបណ្ឌិតមាសនេះវិញហើយភ្ជាប់ជាមួយនឹងសំណួរប្រិមិត្តអ្នកស្ដាប់យើងមុននេះគឺលោកសុរិយាបុត្រដែលលោកបារម្ភអំពីថាយួនឬក៏ប្រទេសវៀតណាមហ្នឹងហែកយកដីហើយលោកថាចំណែកឯចិនវិញហែកយករ៉ែហ្នឹងបាទហើយតើយើងមាននីតិវិធីតាមផ្លូវច្បាប់អីដើម្បីដោះស្រាយបញ្ហានេះទេបាទលោកបណ្ឌិតតើលោកបណ្ឌិតយល់ឃើញយ៉ាងដូចម្តេចដែរបាទជុំតាក់ទងនឹងបញ្ហានេះបាទសម្រាប់ខ្ញុំមិនមានភាពទឹកគិតយល់ខ្លាំងទេទៅលើអតិថិជនចិនបើយើងនិយាយពីការវាទីផ្នែកសេដ្ឋកិច្ចនេះគឺវាមិនមែនមានមកតែស្រុកខ្មែរយើងគឺនៅប្រទេសអ្នកមានដូចជាអូស្ត្រាលីនីវហ្សេឡង់អីក៏កំពុងតែទទួលនៅអតិពលនៃការវាទីសេដ្ឋកិច្ចរបស់ចិនហ្នឹងក៏ជំនួយឬក៏វិនិយោគិនរបស់ចិនទៅប្រទេសនៅអាហ្វ្រិកហ្នឹងក៏មានច្រើនដែរបាទអញ្ចឹងសំខាន់បើសិនជាយើងប្រទេសយើងដែលរដ្ឋាភិបាលមានសមត្ថភាពគ្រប់គ្រាន់ក្នុងការស្រូបយកនៅផលប្រយោជន៍ទាំងអស់ហ្នឹងក៏ប៉ុន្តែកុំឲ្យខូចប្រយោជន៍នៅក្នុងប្រទេសរបស់ខ្លួនឯងកុំឲ្យពលរដ្ឋខ្លួនឯងរងទុក្ខដោយសារតែការពង្រីកទីរបស់សេដ្ឋកិច្ចចិននេះគឺវាល្អព្រោះយើងទទួលស្គាល់ដែរថាថ្ងៃបើមិនមានជំនួយចិនក៏យើងមិនបានផ្លូវអីបានធ្វើដំណើរបានស្រុកដូចសប្តាហ៍ថ្ងៃដែរឬក៏ថាយើងកន្លែងខ្លះវាធ្វើជាប់រហូតបាទហើយបើយើងមើលខាងវិស័យខាងនៃសន្តិភាពសេដ្ឋកិច្ចវិញហ្នឹងក៏ត្រូវការរស់ដែរប៉ុន្តែនៅពេលដែលយើងធ្វើវិនិយោគទុនទទួលយកវិនិយោគទុនគេមកហើយយើងមិនបានធ្វើការសិក្សាជាមួយនឹងផលប៉ះពាល់ជាមួយពលរដ្ឋខ្លួនឯងនឹងឲ្យបាន
ត្រឹមត្រូវទេដល់ពេលវិនិយោគទុនដាក់មកគឺវាត្រូវវាធ្វើឲ្យមានទំនាស់រវាងពលរដ្ឋខ្លួនឯងជាមួយនឹងរដ្ឋាភិបាលហើយបើយើងមើលការដែលប៉ះពាល់ដល់ប្រជាប្រិយភាពរបស់គណៈបកកណ្ដាលអំណាចក្នុងរយៈពេលប្រហែលជា7-8 ឆ្នាំចុងក្រោយនេះក៏មួយថ្ងៃក៏ដោយសារតែការវិនិយោគទុនមួយចំនួនមិនថាតែចិនមិនថាតែវៀតណាមទេគឺការធ្វើវិនិយោគទុនមួយដែលមិនបានសួរយោបល់អ្នកនៅក្នុងមូលដ្ឋានដែលទទួលរងផលប៉ះពាល់បាទអានេះវាសំខាន់ពីរឿងសមត្ថភាពរបស់រដ្ឋាភិបាលខ្លួនឯងនៅក្នុងការធ្វើម៉េចដើម្បីទាញយកប្រយោជន៍ក៏ប៉ុន្តែក៏ត្រូវផ្ដល់នូវសមត្ថភាពនិងយុត្តិធម៌ដល់ពលរដ្ឋខ្លួនឯងដែរព្រោះយើងដឹងថាប្រទេសចិនជាប្រទេសកុម្មុយនីសបាទអញ្ចឹងគេកាលណាគេមកធ្វើវិនិយោគទុនគឺគេមិនសូវជាគិតប្រមាណអំពីផលប៉ះពាល់ដល់ពលរដ្ឋទេអញ្ចឹងរដ្ឋាភិបាលនៃប្រទេសមួយដែលទទួលគេនឹងឯងត្រូវមានតួនាទីមួយជំរុញឲ្យក្រុមអ្នកវិនិយោគទុនពិចារណាឲ្យបានស៊ីជម្រៅទៅលើផលប៉ះពាល់ទៅដល់អ្នកមូលដ្ឋានឲ្យមានការសិក្សាឲ្យច្បាស់លាស់អានេះអាចជួយបានទេមិនមែនថាឲ្យតែចិនមកត្រូវតែវិញទៅវិញទៅតែតវ៉ាប្រឆាំងទេបើឲ្យយើងឃើញថាវៀតណាមប្រហែលឆ្នាំមុន 3-4 ឆ្នាំមុនក៏ជួបវិបត្តិដូចគ្នាដែរទេដោយសារតែវាមានទំនាស់រវាងពលរដ្ឋវៀតណាមហើយអ្នកវិនិយោគទុនចិននឹងរហូតដល់បានដេញមកហ៊ីចូលមកស្រុកខ្មែរយើងទៀតក៏តែវៀតណាមហើយក៏គេស្ងាត់ទៅវិញបាទតែនៅស្រុកយើងយើងកំពុងតែតាមមើលអំពីសមត្ថភាពរបស់រដ្ឋាភិបាលនៅក្នុងការបាទអរគុណលោកឈោមទៅលើអរគុណលោកបណ្ឌិតច្រើនបាទដោយសារឥឡូវយើងមានប្រិមិត្តជាច្រើនបានព្យាយាមតាក់ទងមកវិទ្យុអាស៊ីសេរីដើម្បីចូលរួមសាកសួរសំណួរឥឡូវខ្ញុំសូមផ្ដល់ឱកាសដល់ប្រិមិត្តអ្នកស្ដាប់អាស៊ីសេរីម្នាក់ទៀតគឺលោកសុវណ្ណភូមិពីសៀមរាបបាទសូមជម្រាបសួរលោកបាទសូមដាក់សំណួរដោយខ្លីដោយសង្ខេបដល់អ្នកវាគ្មិនយើងទាំងពីររូបទៅដោយសារពេលវេលាខ្លីបាទខ្ញុំសូមជម្រាបសួរបាទជម្រាបសួរដល់អ្នកខិនទាំងពីររូបផងហើយនឹងជំរាបសួរដល់ជីវរដ្ឋខ្មែរទាំងអស់ដែលបានតាមដានសេរីទាំងអស់ផងខ្ញុំមានសំណួរតែមួយសំណួរទេខ្ញុំមានសំណួរច្រើនតែយើងដឹងពេលវេលាខ្លីសូមសំណួរទេតែតាមការស្ដាប់មកខ្ញុំសូមកាត់លេខដោយសារយើងដឹងថាប្រទេសចិននិងប្រទេសវៀតណាមគាត់កំពុងតែមានឥទ្ធិពលយើងដឹងច្រើនហើយចំពោះប្រទេសកម្ពុជាគាត់ដូចជាចង់ជ្រៀតចូលអញ្ចឹងប៉ុន្តែតើយើងចង់ដឹងថាតើប្រទេសទាំងពីរដល់ធ្វើអញ្ចឹងហើយតើប្រទេសកម្ពុជាយើងអាចមានអ្នកណាដែលអាចជួយបានដូចជាឥឡូវអន្តរជាតិឬក៏អាមេរិកឬក៏ប្រទេសណាដែលអាចជួយដើម្បីឲ្យយោបល់ឬក៏ដើម្បីឲ្យយើងរួចផុតពីការបៀតបៀនទាំងអស់នឹងបានទេបាទខ្ញុំសួរតែប៉ុណ្្នឹងបាទសូមអរគុណលោកសុវណ្ណភូមិច្រើននៅសំណួរដ៏ល្អនេះបាទខ្ញុំសូមដាក់សំណួរនេះទៅលោកបណ្ឌិតឈៀងវណ្ណរិទ្ធផ្ទាល់តែម្ដងថាតើខ្មែរយើងគួរតែទៅពឹងប្រទេសណាឬក៏រៀនមេរៀនពីប្រទេសដទៃទៀតនៅក្នុងពិភពលោកនេះដើម្បីដោះស្រាយបញ្ហាផលប៉ះពាល់អវិជ្ជមាននេះហើយកែប្រែឲ្យខ្លាយទៅជាផលវិជ្ជមានវិញទៅតែម្ដងទៅដើម្បីកុំឲ្យមានបញ្ហានាំឲ្យប្រជាពលរដ្ឋហ្នឹងគាត់មានលក្ខណៈគិតគូរជាអវិជ្ជមានឬក៏មានការមិនពេញចិត្តអីមិនពេញថ្លើមអីជាដើមបាទសូមលោកបណ្ឌិតឈៀងវណ្ណរិទ្ធបាទយើងមិនចាំបាច់ទៅពឹងអ្នកណាប្រទេសណាទេគឺពឹងពាក់លើខ្លួនឯងហើយសិក្សាអំពីប្រវត្តិសាស្ត្ររបស់ខ្លួនឲ្យបានច្បាស់លាស់ចឹងទេខ្ញុំគិតថានឹងគឺជាចំណុចខ្លាំងរបស់កម្ពុជាគឺយើងមានប្រវត្តិសាស្ត្រដ៏ច្រើនមេរៀនយុទ្ធសាស្ត្រហ្នឹងគឺរៀនពីមេរៀនយុទ្ធសាស្ត្រធ្វើយ៉ាងណាឲ្យមានតុល្យភាពនយោបាយអន្តរជាតិកុំខ្លាយខ្លួនទៅជាកូនអុកនៃបណ្ដាប្រទេសមហាអំណាចឬក៏បណ្ដាប្រទេសនៅក្នុងតំបន់ចឹងទេដើម្បីឲ្យមានតុល្យភាពបានយើងត្រូវបង្កើតមិត្តយុទ្ធសាស្ត្រទាំងមិត្តសេដ្ឋកិច្ចឲ្យបានច្រើនហើយយើងឃើញថាកន្លងទៅនេះកម្ពុជាក៏ខំប្រឹងដែរនិយាយចំទៅក្នុងការពង្រីកនៅតែមិត្តភាពជាមួយនឹងបណ្ដាប្រទេសនៅក្នុងតំបន់ដូចជាជប៉ុនក្តីឥណ្ឌាថ្មីនេះគឺឥណ្ឌាក្តីដូច្នេះនឹងគឺជាទិសដៅវិជ្ជមានមួយដើម្បីបង្កលក្ខណៈឲ្យនយោបាយកម្ពុជានឹងមានភាពអភិក្រិតហើយទទួលបានផលប្រយោជន៍ទាំងសងខាងទាំងគ្រប់ទិសទីទាំងអស់បាទអរគុណលោកបណ្ឌិតច្រើនបាទខ្ញុំសូមងាកសំណួរដដែលនេះទៅលោកបណ្ឌិតមាសនេះវិញម្ដងដោយសារកន្លងមកប្រវត្តិសាស្ត្រមិញលោកបណ្ឌិតឈៀងវណ្ណរិទ្ធបានលើកឡើងថាយើងមិនចាំបាច់ទៅណាឆ្ងាយទេសិក្សាតែពីប្រវត្តិសាស្ត្រខ្មែរយើងឲ្យបានច្បាស់ហើយធានាថាយើងមានតុល្យភាពនៅក្នុងការទំនាក់ទំនងជាមួយបរទេសទៅជាការគ្រប់គ្រាន់ហើយព្រោះកន្លងមកនៅក្នុងពេលអតីតកាលខ្មែរយើងបានរៀនមេរៀនជាច្រើនពីប្រវត្តិសាស្ត្រខ្មែរយើងគឺជាពិសេសខ្មែរយើងបានឆ្លោះគ្នាវាយតប់កាប់សម្លាប់គ្នាឯងដែលជាការធ្លាក់ចូលទៅក្នុងការបម្រើឲ្យផលប្រយោជន៍បរទេសទៅវិញហើយសម្រាប់ជាតិសាសន៍ខ្លួនឯងទៅវិញបាទតើលោកបណ្ឌិតផ្ទាល់លោកបណ្ឌិតមានទស្សនៈបែបយ៉ាងដូចម្តេចដែរដើម្បីធ្វើឲ្យខ្មែររួចផុតពីមេរៀនទាំងអស់នេះដ៏ជូរចត់ទាំងអស់នេះបាទ
បាទក៏យើងមើលនៅក្នុងប្រវត្តិសាស្ត្រខ្មែរវាមានរឿងពីរទី1ទាក់ទងទៅនឹងកំណត់ផ្ទៃក្នុងនៃក្រវៀលខ្មែរនិងខ្មែរទីឯងដែលយើងឃើញថាវាកើតមានរហូតមកដល់សប្តាហ៍ថ្ងៃបាទហើយកំណត់ផ្ទៃក្នុងនេះវាបានធ្វើឲ្យយើងនេះក៏មានបញ្ហារឿងនយោបាយការបរទេសដែរបាទហើយបើយើងមើលពីនយោបាយការបរទេសនៅប្រទេសយើងនេះគឺយើងបើពីភាពជាមួយប្រទេសទីខាងយើងគឺហាក់ដូចជាមានភាពរត់ទៅលំនាំទៅស្រួលជាងយើងរីឯនយោបាយការបរទេសរបស់យើងទោះបីជានៅក្នុងរដ្ឋធម្មនុញ្ញបានប្រកាន់យកជាប្រទេសមួយដែលមានអព្យាក្រឹតហើយយើងទំនាក់ទំនងជាមួយមហាអំណាចទាំងអស់ក៏ដោយប៉ុន្តែទីចំបំផុតយើងនៅតែទទួលបរាជ័យគឺធ្លាក់ចូលទៅក្នុងកណ្ដាប់ដៃនៃមហាអំណាចតែមួយបោះអ្នកមួយចោលហើយយើងទៅចាប់យកមួយទៀតបាទយើងមើលប្រទេសគេជិតខាងទាំងថៃទាំងវៀតណាមសូម្បីតែវៀតណាមហើយនិងចិនដែលយើងគិតថាគេមិនសូវត្រូវគ្នាទេក៏ប៉ុន្តែក៏យើងមិនដែលឃើញវៀតណាមហ្នឹងទៅធាក់ចិនចោលហើយគេទៅចាប់ដៃយកអាមេរិកឬក៏ធាក់អាមេរិកចោលទៅយកចិត្តនេះអីនោះគឺយើងឃើញថានយោបាយរបស់គេហាក់ដូចជាមានដំណឹងហើយតែប្រទេសយើងជាអកុសលគឺនយោបាយការបរទេសរបស់យើងហាក់ដូចជាមិនសូវមានភាពរឹងមាំចុះបើតាំងពីខ្ញុំកើតមករហូតមកឥឡូវនេះគឺយើងតែងតែធ្លាក់ខ្លួនទៅជាអ្នកដែលទទួលរងនូវឥទ្ធិពលពីមហាអំណាចនេះបាទហើយការរត់ទៅលេចបន្តិចរត់ទៅកែបន្តិចមិនច្បាស់លាស់នេះឯងដែលធ្វើឲ្យប្រទេសយើងនេះគឺកាន់តែខ្សោយទៅក៏អាចថាបានដែរបើឲ្យទៅទៀតនៅពេលដែលយើងកំពុងតែខ្សោយទៅគឺប្រទេសទីជិតខាងគេជិះឱកាសនេះគឺបង្កើនឥទ្ធិពលសេដ្ឋកិច្ចរបស់គេបាទដូចយើងឃើញស្រាប់ហើយតែថ្ងៃនេះហើយយើងនាំចូលពីគេនោះសន្ធឹកសន្ធាប់ប៉ុន្តែយើងនាំចេញទៅនេះបានបន្តិចបាទខ្ញុំសូមកាត់លោកប្រសាសន៍លោកបណ្ឌិតបន្តិចចោតត្រង់កន្លែងនេះសូមអភ័យទោសលោកបណ្ឌិតផងចាក់ទៅនឹងការធ្វើឲ្យប៉ះពាល់ឯកភាពជាតិនេះលោកបណ្ឌិតយល់ថាបច្ចុប្បន្នខ្មែរយើងកំពុងបែកបាក់ឯកភាពជាតិទេដោយសារតែការប្រកាន់គោលនយោបាយការបរទេសមិនច្បាស់លាស់ងាកទៅឧទាហរណ៍ថារបបលោកហ៊ុនសែនងាកទៅចាប់ចិនទាំងស្រុងនេះតើអាចធ្វើឲ្យខ្មែរយើងកំពុងតែបែកបាក់ឯកភាពផ្ទៃក្នុងដែរឬទេមកដល់ពេលនេះបាទយើងឃើញដូចសប្តាហ៍ថ្ងៃនេះយើងឃើញថាវាទំនាស់ផ្ទៃក្នុងរបស់យើងនេះវាជុកពាក់ព័ន្ធទៅនឹងនយោបាយការបរទេសរវាងរបស់មហាអំណាចផងដែរបាទដូចជាការរំលាយសង្គ្រោះជាតិវាមានពាក់ព័ន្ធទៅជាមួយនឹងបដិវត្តពណ៌ដែលចោទថាប្រចាំប្រទេសឬក៏ថារដ្ឋអាមេរិកនៅពីក្រៅខ្នងហើយដល់យើងមានការព្រួយបារម្ភពីរឿងបដិវត្តពណ៌យើងបោះអាមេរិកចោលយើងចាប់ប្រកាន់អាមេរិកហើយយើងឈានទៅយកចិត្តនេះក៏ដើម្បីតែធ្វើយ៉ាងណាគឺធ្វើម៉េចរក្សានៅអំណាចនៃស្ថិរភាពអំណាចរបស់យើងនេះឲ្យនៅបានគង់វង្សតែប៉ុណ្្នឹងបាទនេះហើយចឹងវាតកតវាចឹងគឺទំនាស់ទៅក្នុងហើយនេះក៏មិនមានអីចម្លែកដែលនៅក្នុងប្រវត្តិសាស្ត្រយើងពីដើមដែលនៅរាជវង្សខ្មែរយើងក៏មានចឹងគ្នាដែរទេបាទអរគុណលោកបណ្ឌិតបាទទៅកៅទៅបាទទីចុងផុតយើងជាអ្នកខាងរបស់បាទចំពោះកង្វល់នេះគឺជាកង្វល់ដែលយើងដោះស្រាយមិនចេញរាប់រយទសវត្សរ៍មកហើយកើតឡើងនៅក្នុងខ្មែរប្រទេសខ្មែរយើងជានិច្ចកាលគឺខ្មែរយើងតែងតែចង្អុលដៃដាក់គ្នាទៅវិញទៅមកថាខាងនេះទៅកាន់ជើងក្រុមនោះឬក៏ក្រុមប្រទេសមួយទៀតពឹងផ្អែកគ្នាទៅវិញទៅមកទៅដល់ជាលទ្ធផលយើងបែកបាក់ផ្ទៃក្នុងយើងបំរើឲ្យគុណនយោបាយមហិច្ឆតារបស់បរទេសទៅវិញលោកបណ្ឌិតឈៀងវណ្ណរិទ្ធខ្ញុំចង់សួរលោកបណ្ឌិតត្រង់ចំណុចនេះតើធ្វើយ៉ាងដូចម្តេចដើម្បីទទួលបាននូវគុណនយោបាយការបរទេសមួយដែលមានតុល្យភាពអំណាចរវាងគ្រប់ភាគីទាំងអស់ហើយដែលមិនបង្កឲ្យមានការបែកបាក់ឯកភាពជាតិដោយពេលបច្ចុប្បន្ននេះព្រោះយើងឃើញថារបបលោកហ៊ុនសែនបានទៅពឹងចិនកាន់តែខ្លាំងពេលដែលលោកបានរំលាយគណៈបក្សសង្គ្រោះជាតិរួចហើយនេះតើលោកយល់ថានេះជាការបែកបាក់ឯកភាពផ្ទៃក្នុងខ្លាំងក្លាដែរឬទេមកទល់ពេលនេះខ្ញុំគិតថាស្ថានភាពគួរឲ្យបារម្ភនៅក្នុងស្ថានភាពបច្ចុប្បន្នទាក់ទងនឹងទាំងនយោបាយក្នុងស្រុកហើយនិងនយោបាយការបរទេសពីព្រោះថាយើងពុំមានឯកភាពជាតិនៅឡើយទេបច្ចុប្បន្ននេះឲ្យបែកបាក់សង្គមអញ្ចឹងទេធ្វើឲ្យនយោបាយការបរទេសក៏ដូចជាទូនាទីរបស់កម្ពុជាយើងក៏ប៉ះពាល់ដែរប្រសិនបើយើងពុំមានហៅថាឯកច្ឆន្ទជាតិមានគណៈបកនយោបាយផ្សេងអញ្ចឹងទេដំណោះស្រាយគឺមានតែមួយទេគឺធ្វើយ៉ាងណាឲ្យបណ្ដាគណៈបកនយោបាយនឹងរួបរวมគ្នាពិភាក្សាគ្នាហើយនឹងតកតងនឹងគោលនយោបាយការបរទេសក្តីក៏ត្រូវពិភាក្សាគ្នាឲ្យមានឯកច្ឆន្ទភាពឲ្យធ្វើការរួមគ្នាក៏ប៉ុន្តែជាអកុសលស្ថានភាពបច្ចុប្បន្ននេះយើងពុំឃើញមានសញ្ញាណាមួយដែលអាចឈានទៅរកនៅការផ្សះផ្សាជាតិនៅឡើយទេបាទអញ្ចឹងមានន័យថាលោកយល់ស្របថានឹងបច្ចុប្បន្នយើងកំពុងមានការបែកបាក់ជាតិដោយសារតែការទៅពឹងពាក់បរទេសរៀងៗខ្លួនពីក្រុមម្ខាងទៅក្រុមម្ខាងបាទអាចនិយាយចឹងក៏ប៉ុន្តែនិយាយចំទៅកត្តាផ្ទៃក្នុងជា
កត្តាចាំបាច់ចម្រងមិនមែនកត្តាខាងក្រៅទេគឺកត្តាខាងក្នុងយើងសំខាន់ណាស់បាទភាគីមកខាងទៅពឹងពាក់អ្នកផ្សេងប្រទេសផ្សេងហ្នឹងទៅវាមិនជាការល្អទេបាទសូមអរគុណលោកបណ្ឌិតច្រើនដែលពេលវេលាខ្លីខ្ញុំចង់ដាក់សំណួរយ៉ាងខ្លីឲ្យជូនលោកបណ្ឌិតទាំងពីរដែរគឺតាក់ទងនឹងយើងងាកមកលើខាងពលរដ្ឋវិញម្ដងក្នុងនាមជាពលរដ្ឋខ្មែរតើយើងគួរតែធ្វើដូចម្តេចនៅក្នុងស្ថានភាពដែលជាតិរបស់យើងកំពុងតែបែកបាក់ផ្ទៃក្នុងដោយសារតែបរទេសនេះបាទសូមលោកបណ្ឌិតទាំងពីរឥឡូវខ្ញុំងាកទៅលោកបណ្ឌិតមាសនេះមុនបាទសូមដោយខ្លីបាទរឿងសំខាន់គឺខ្មែរយើងថ្មីពលរដ្ឋម្នាក់យើងព្យាយាមតាមដានមានការយល់ដឹងបើអត់ឲ្យយើងទៅកាប់មុខតែជាមួយនឹងគណៈបករៀងខ្លួនបើទៅកាលណាយើងកាប់មុខទៅនឹងគណៈបករៀងខ្លួនយើងលែងមើលឃើញអ្វីដែលជាសម្ដានជាតិហើយយើងមើលឃើញតែប្រយោជន៍បករបស់យើងគឺហើយបើសិនជាបករបស់យើងជាបកពួកនិយមជាពលរដ្ឋយើងទៀតមិនន័យថាអ្វីដែលយើងខំប្រឹងប្រែងក្រុមសំខាន់នេះថាដល់ពេលតែប្រយោជន៍បកពួកនឹងគ្រួសាររបស់ពីប៉ុណ្្នឹងទៅបានហើយមួយទៀតក៏យើងគិតយល់ដែរយើងមកពីសប្តាហ៍នេះបោប្រជាធិបតេយ្យនេះគឺដូចជាបោះទៅបោះមកទេឥឡូវនេះយើងឃើញថាអ្នកប្រជាធិបតេយ្យនេះគឺចោទប្រកាន់គណៈបកកណ្ដាលអំណាចថាមិនបានអនុវត្តទៅតាមអធិបតេយ្យប៉ុន្តែបើយើងវិលមកមើលគណៈបកដែលប្រកាន់ខ្លួនថាអ្នកជាអ្នកប្រជាធិបតេយ្យនេះក៏មិនសូវត្រូវគ្នាបើរៀន5ជួបគ្នាទាំង5បាទហើយគ្នាទៅវិញទៅឲ្យតែនេះជារឿងដែលយើងត្រូវគិតទាំងអស់គ្នាថាតើប្រជាធិបតេយ្យសិទ្ធិអត់វាដូចមិនបាទខ្ញុំសូមប្រជាធិបតេយ្យមកស្ដាប់ត្រូវចិត្តអស់តែបាទអរគុណលោកបណ្ឌិតខ្ញុំងាកសំណួរដដែលនេះទៅលោកបណ្ឌិតជាងវណ្ណរិទ្ធវិញដោយខ្លីបាទលោកយល់ថាពលរដ្ឋខ្មែរនឹងគួរតែធ្វើដូចបណ្ឌិតដែរក្នុងកលៈទេសៈដ៏លំបាកបែបនេះបាទគឺយើងនិយាយចំទៅគឺកុំគិតឬក៏កុំធ្វើអកប្បកិរិយាផ្អែកទៅលើអារម្មណ៍បានន័យថាលោកមានន័យយ៉ាងម៉េចដែរបាទអារម្មណ៍បានន័យថាអារម្មណ៍វាអត់មានជាលក្ខណៈ rational គឺមានលក្ខណៈ logic មានលក្ខណៈហេតុផលច្បាស់លាស់បើយើងធ្វើតាមអារម្មណ៍របស់យើងដូចជាមួយឆាវអញ្ចឹងទៅយើងអាចធ្វើឲ្យប្រទេសជាតិគ្រប់ថ្នាក់ទាំងអស់គ្នាអញ្ចឹងយើងត្រូវមាន rational ហើយមានការគិតនឹងជាលក្ខណៈវិទ្យាសាស្ត្រឲ្យបានច្រើនវិទ្យាសាស្ត្របានថាមានភស្តុតាងច្បាស់លាស់មានការគិតមាន logic ច្បាស់លាស់ហើយនឹងជឿស្អីមួយហ្នឹងក៏ត្រូវមានសំណួរសួរថាតើព័ត៌មាននឹងពិតឬក៏មិនពិតមានហៅថា critical thinking ការគិតឲ្យមានស៊ីជម្រៅណាបាទហើយយើងទៅនិយាយចំយើងរះជឿនិយាយចំជួនគេខ្មែរយើងទៅរៀនរះជឿឬព័ត៌មានស្អីមួយហ្នឹងគាត់ជឿអញ្ចឹងទេអាហ្នឹងក៏ជាគ្រោះថ្នាក់មួយដល់ការបែកបាក់សង្គមជាតិដែរបាទសូមដោយខ្លីពីលោកបណ្ឌិតជាបណ្ឌិតចុងក្រោយតើលោកបណ្ឌិតមានពាក្យពេចន៍អ្វីផ្ដាំផ្ញើដល់ថ្នាក់ដឹកនាំប្រទេសឬក៏ដូចជាថ្នាក់ដឹកនាំនយោបាយជាតិយើងដើម្បីកុំឲ្យមានការបែកបាក់ទេបាទបែកបាក់គ្នាគឺនិយាយចំគុំយកបញ្ហាបុគ្គលជាធំហើយយកបញ្ហាជាតិជាធំគុំយកបញ្ហាបកជាធំយកបញ្ហាជាតិជាធំហើយសូមឲ្យការគិតនឹងជាលក្ខណៈវិទ្យាសាស្ត្រមានផុសតាងនិងហេតុផលច្បាស់លាស់កុំប្រើអារម្មណ៍បាទអរគុណលោកបណ្ឌិតច្រើនខ្ញុំសូមផ្ដល់នាទីនេះ1នាទីជូនលោកបណ្ឌិតមាសនេះលោកបណ្ឌិតអាចផ្ដល់ជាអនុសាសន៍ខ្លះបាទដោយខ្លីបាទរឿងសំខាន់នៅក្នុងផ្នែកយើងនេះវារឿងធំបែបហ្នឹងគឺរឿងការចោទប្រកាន់នេះគឺរឿងការកាន់អំណាចយូរអីណាបើនៅប្រទេសខ្មែរយើងនេះខ្ញុំគិតថាអ្នកដឹកនាំមិនគួរព្យាយាមធ្វើការពង្រឹងនៅអំណាចអីយូរពេកទេបាទព្រោះយើងឃើញនៅក្នុងជីវិតរបស់ខ្ញុំតាំងពីទសវត្សរ៍ឆ្នាំ60មកអ្នកដឹកនាំទាំងអស់ដែលព្យាយាមការពារអំណាចរបស់ខ្លួនហ្នឹងគឺមិនមានអ្នកណាមួយទប់ខ្លួនជាប់ទេបាទនៅក្នុងទសវត្សរ៍ដែលសម្ដេចតាទៅខំប្រឹងទីចុងផុតក៏គេទម្លាក់ព្រះអង្គចោលនៅក្នុងឆ្នាំ70ដល់ហើយរបបប៉ុករុននៅក៏ត្រូវបានជាដេញចេញរបបខ្មែរក្រហមក៏ត្រូវបានជាដេញចេញដែរបាទអញ្ចឹងការឈានទៅរកការកាន់អំណាចយូរនៅក្នុងស្រុកយើងនេះហាក់ដូចជាមិនមែនជាច្រកមួយដែលធ្វើឲ្យពួកគាត់បានជោគជ័យទេបាទទីគាត់នឹងត្រូវប្រឈមជាមួយនឹងការផ្លាស់ប្ដូរបាទអរគុណលោកបណ្ឌិតច្រើនដោយសារយើងអស់ពេលវេលាទៅហើយបាទសូមអភ័យទោសលោកបណ្ឌិតផងយើងអស់ពេលវេលាទៅហើយខ្ញុំសូមអរគុណលោកបណ្ឌិតទាំងពីរគឺលោកបណ្ឌិតជាងវណ្ណរិទ្ធនិងលោកបណ្ឌិតមាននេះបានតែងតែចូលរួមនៅក្នុងកម្មវិធីផ្សាយរបស់អាស៊ីសេរីគ្រប់ពេលវេលាបាទសូមជូនពរលោកបណ្ឌិតទាំងពីរឲ្យបានសុខភាពល្អបាទលោកនាងកញ្ញាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រុងចម្រើនកុំបីឃ្លានគ្លាតឡើយខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទរាត្រីសួស្តី